នៅរសៀលថ្ងៃទី15ខែមីនាឆ្នាំ2024លោកជាសុមេធីរដ្ឋមន្ត្រីក្រសួងសង្គមអន្តិតាយុធជននិងយុវនទេសម្បត្តិបានលើកឡើងថាការបន្តកិច្ចអន្តរកម្មជួយជន់ងាយរងគ្រោះគឺសម្ដៅលើកស្ទួយជីវភាពសុខុមាលភាពរបស់ប្រជាជន លោកជាសុមេធីរដ្ឋមន្ត្រីกระทรวงសង្គមគិច្ចអតីតយុតិជននិងយុពនីតិសម្បត្តិបានជំរុញឲ្យអង្គភិបពពន់បន្តយកចិត្តទុកដាក់ដល់ស្រ័យបัญហាប្រចាំមុខដែលអាចកើតឡើងទៅលើជនងាយរងគ្រោះលោករដ្ឋមន្ត្រីបន្ថែមថាកិច្ចអន្តរាគមន៍ជួយជនងាយរងគ្រោះគឺសំដៅដល់ការលើកស្ទួយជីវភាពនិងសុខ omial ភាពរបស់ប្រជាពលរដ្ឋលោកជាសុមេធីបានលើកឡើងបែបនេះក្នុងពិធីបិទសន្និបាតបូកសរុបលទ្ធផលកាងងារឆ្នាំ2023និងទិសដៅកាងងារឆ្នាំ2024របស់មុននីតិជន ពីការទីដេកាក្រសួងសង្គមការិច្ចអតីតយុត្តជននិងយុវនេតិសម្បទានៅរសៀលថ្ងៃទី15ខែមីនាឆ្នាំ2024លោករដ្ឋមន្ត្រីបានដឹកឡើងថាជនរងគ្រោះនិងជនងាយរងគ្រោះដោយសារការសេពគ្រឿងញៀនគ្រឿងស្រវឹងការប្រព្រឹត្តលបាញ់ស៊ីសងជញដ ोम នុស្សពេស្ឆាចាអំពើហ ংস ាក្នុងក្រសាសការរំលោភបំពានលើកុមារជរាបភាពនិងពិការភាពគឺស្ថិតតែជាបញ្ហាប្រចាំនិងក្តីកង្វល់ដល់ក្រសួងនិងរាជរដ្ឋាភិបាលត្រីយកចិត្តទុកដាក់ដល់ស្រីដើម្បី លក្ខស្ទួយជីវភាពសកល malaphip របស់ប្រជាជនដើម្បីឈានទៅសម្រេចក្នុងការដោះស្រាយបញ្ហាខាងលើនេះលោកជាសុមេធីបានផ្តល់អនុសាសន៍9ចំណុចសម្រាប់ភិគីពពាន់ជុលរួមអនុវត្តអនុសាសន៍ទាំង9នោះរួមមាន1ត្រូវសហការសិក្សា ريب ចំនិងកែសម្រួលលិខិតបទដ្ឋានគតិយុត្តរួមមានចាត់វិធានការសម្ស្របចំពោះក្រសួងស្ថាប័ននិងនីតិបុគ្គលដែលមិនបានបំពេញកាតព្វកិច្ចឬរើសជួនមានពិការភាពចូលបម្រើការងារនិងការផ្តល់ប្រអបដ្ឋមរបបគោលនយោបាយថ្លៃអាហារ និងសហគយ ਿਤ ធ្វើដំណើរសម្រាប់ជនមានពិការភាពមកទទួលសេវានៅតាមមជ្ឈមណ្ឌលស្តារលទ្ធភាពពលកម្មរេខនិនខេត្តឲ្យបានសមស្របទៅតាមស្ថានភាពសេដ្ឋកិច្ចផ្សេងរបស់ប្រតិជាតិ ២បង្កើនគុណភាពនឹងធ្វើទំនើបកម្មឧបករណ៍សម្ភនិមិត្តរណបនិងឧបករណ៍ត្រួតត្រងរាងកាយប្រកបដោយគុណភាពក្នុងកម្រិតស្តង់ដារដើម្បីបំពេញដំណើរការរបស់មជ្ឈមណ្ឌលស្តាលត្តភាពពលកម្មនៅក្នុងប្រទេសនិងមានមូលដ្ឋានឈានទៅធ្វើការប្រកួតប្រជែងនៅលើទីផ្សារសេរីនិងលំចេញទៅលក់នៅក្រៅប្រទេស៣ពង្រឹងនិងពង្រីកសេវាស្តាលត្តភាពពលកម្មជួនជិនមានពិការភាពប្រកបដោយគុណភាពនិងទាន់ពេលវេលាព្រមទាំងបង្កើនការផ្តល់សេវាស្តាលត្តភាពពលកម្ម tâm xã hội cùng bằng tham tiết ដើម្បីឲ្យជនមានពិការភាពងាយស្រួលក្នុងការទទួលសេវា4ពិនិត្យនិងរៀបចំការលំអទីតាំងហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តរបស់មជ្ឈមណ្ឌលស្តាលត្តភាពពលកម្មរិទ្ធិនីខេតឲ្យបានសមស្របទៅតាមការរីចចម្រើនរបស់ប្រទេសជាតិ5បន្តកិច្ចសហប្រតិបត្តិការល្អជាមួយអង្គការដៃគូពពន់ដែលជួយគ្រប់គ្រងដល់វិស័យស្តាលត្តភាពពលកម្មកាយសម្បទា6បង្កើនការសាងសង់ផ្ទះជនជនមានពិការភាពក្រីក្រនៅតាមសហគមន៍ឲ្យបានចរន្តជាងឆ្នាំមុនៗ5 ២ពង្រឹងការទំនាក់ទំនងការសិក្សាស្របប្រតិបត្តិការល្អជាមួយអង្គការដៃគូភេកីពពន់នេនីក្នុងផ្នែកអាយុជនធ្វើការសិក្សានិងដឹកគម្រោងវិនិច្ឆ័យផ្សេងៗតាមរយៈការធ្វើអាជីវកម្មស្របច្បាប់ដើម្បីជាគោលរោគប្រព័ន្ធថនធានធាវិការសម្រាប់គ្រប់គ្រងដល់វិស័យពិការភាព8ពង្រឹងការគ្រប់គ្រងនិងបង្កើនការដាក់ហត្ថប្រាវិភេកទីនសវរដ្ឋមូលនីតិជនពិការនៅតាមសាខារដ្ឋនិនខេតដើម្បីជាគោលរោគប្រព័ន្ធថនធានធាវិការសម្រាប់គ្រប់គ្រងដល់គម្រោងផ្សេងៗ ជួយដល់ជនមានពិការភាពនឹងធានានិរន្តរភាពការងារសក្តិភាពពលកម្មកាយសម្បទាជនជនមានពិការភាពឲ្យកាន់តែប្រសើរឡើងថែមទៀត9សិក្សាស្រ័យជ្រាវនឹងវិដំដ লাই ជនមានពិការភាពក្រីក្រក្នុងតាមសហគមន៍ដើម្បីជំរុញការអនុវត្តគម្រោងផ្ដាល់តុនឬប្រកំចៃផ្ដាល់ការបណ្ដោះបណ្ដាលវិជ្ជាជីវៈនិងបង្កើតមុខរបរសម្ស្របសម្រាប់ជនមានពិការភាពដើម្បីលើកស្ទួយជីវភាពរស់នៅរបស់ពួកគាត់